ទ្រង់ជាស្ដេចនៃកម្ពុជាចុះសួរសុខទុក្ខនឹងផ្ដល់អំណោយមនុស្សធម៌ជាលើកទី13ដល់សមាគមតន្ត្រីសំនៀងជនពិការដែលមានទីតាំងនៅភូមិចម្រៅសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញ ដោយទឹកចិត្តនឹករលឹកនឹងក្តីកង្វល់ពីស្ថានភាពរស់នៅប្រចាំថ្ងៃរបស់កុមារកំព្រានិងជនគ្មានទីពឹងនៅក្នុងសមាគមតន្ត្រីសំនៀងជនពិការកាកបាទក្រហមកម្ពុជាដែលមានសម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាប្រធានតែងតែផ្ដល់ជួយឧបត្ថម្ភនៅស្បៀងអាហារសម្ភារៈនិងថវិកាមួយចំនួនសម្រាប់សម្រាលការលំបាកដល់សមាគមជាក់ស្ដែងនៅថ្ងៃទី29ខែឧសភាឆ្នាំ2020សម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊
ការរងទី1ចោះសួរសុកទុកនិងផ្ដល់អំណោយមនុស្សធម៌ជាលើកទី13ដល់សមាគមតន្ត្រីសំនៀងជនពិការដែលមានទីតាំងនៅភូមិចម្រើសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញក្នុងឱកាសនោះលោកស្រីអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបានថ្លែងពីការផ្ដំសួរសុកទុកក្តីនឹករលឹកអណិតស្រឡាញ់ដល់ជ្រាលជ្រៅបំផុតរបស់សម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជានិងសម្ដេចកតេប្រិតបណ្ឌិតវណ្ណានីហ៊ុនសែនជូនដល់សមាគមតន្ត្រីសំនៀងជនពិការផងដែរជាមួយគ្នានោះលោកស្រីម៉ែនារីសោភ័ក្របានថ្លែងថាទោះក្នុងកលតិសណាក៏ដោយកាកបាទក្រហមកម្ពុជានៅតែភ្លេចនិងនឹករលឹកអណិតស្រឡាញ់និងខ្វល់ខ្វាយពីកូនក្មួយជានិច្ចជាពិសេសគឺបារម្ភណាស់ដោយបច្ចុប្បន្ននេះកម្ពុជាក៏ដូចជាប្រទេសលើសកលលោកកំពុងជួបវិបត្តិនៃការរាតត្បាតនៃជំងឺ COVID-19 ដែលជាជំងឺឆ្លងដ៏កាចសាហាវបានសម្លាប់មនុស្សរាប់ម៉ឺននាក់និងឈឺជាច្រើនលានអ្នកដោយជំងឺនេះពិតណាស់ថានៅកម្ពុជាយើងមិនមានករណីស្លាប់ហើយអ្នកឈឺដោយការឆ្លងជំងឺ COVID-19 នៅកម្ពុជាចំនួន122អ្នកបានជាសះស្បើយទាំងអស់តែជំងឺនេះមិនទាន់ស្លាប់ពីលើពិភពលោកផែនដីយើងនោះទេដែលធ្វើឲ្យគ្រប់បណ្ដាប្រទេសរួមទាំងប្រទេសយើងផងដែរងាយទូឡើងវិញនៅជំងឺ COVID-19 នេះម្ដងទៀតដែលជារលកទី2កត្តាដូចនេះហើយសូមកូនក្មួយចូលរួមជាមួយរដ្ឋាភិបាលក្នុងការការពាររលកទី2នៃការចម្លងវីរុស COVID-19 នៅកម្ពុជាតាមរយៈការអនុវត្តនៅវិធានការការពាររបស់ក្រសួងសុខាភិបាលជាពិសេសការរក្សាអនាម័យដៃស្អាតពាក់ម៉ាស់ក្នុងករណីចាំបាច់ប្រើកន្សែងឬក្រមាឬក្រដាសជូតមាត់សម្រាប់ខ្ទប់មាត់ពេលក្អកឬកណ្ដាស់និងការរក្សាគម្លាតសុវត្ថិភាពសង្គមនិងគម្លាតសុវត្ថិភាពបុគ្គលមិនចាំបាច់កុំប្រារព្ធពិធីជួបជុំផ្សេងៗឬទៅកាន់កន្លែងទីប្រជុំជនមានមនុស្សច្រើនដែលបណ្ដាលឲ្យងាយឆ្លងជាទីបំផុតក្នុងកាលៈទេសៈនេះកូនក្មួយទាំងអស់ក៏ត្រូវខិតខំប្រឹងប្រែងសិក្សារៀនសូត្រពង្រឹងសមត្ថភាពនិងវិជ្ជាជីវៈទោះជាពិការតែកាយតែមិនពិការចិត្តហើយត្រូវមានមោទនភាពដោយបានកិត្តគូពីថ្នាក់ដឹកនាំសប្បុរសជនជាពិសេសពីរាជរដ្ឋាភិបាលកម្ពុជាសូមបន្តរក្សាឯកភាពផ្ទៃក្នុងសាមគ្គីភាពចេះជួយគ្នាទៅវិញទៅមកស្រឡាញ់គ្នានិងរស់នៅជាមួយគ្នាប្រកបដោយភាពសុខដុមរមនាក្រោមម្លប់សន្តិភាពនេះក្នុងឱកាសនោះសមាគមតន្ត្រីសំនៀងជនពិការបានបង្ហាញទឹកចិត្តសប្បាយរីករាយយ៉ាងខ្លាំងចំពោះការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ដែលបន្តជួយជ្រោមជ្រែងលើកទឹកចិត្តមិនរើអើងថែមទាំងផ្ដល់នូវក្តីអាណិតស្រឡាញ់និងគត់គង់សម្រាប់ការលំបាកនានារបស់សមាគមកន្លងមកក៏ដូចជាបច្ចុប្បន្ននេះសូមជម្រាបថាអំណោយផ្ដល់ជូនសមាគមតន្ត្រីសំនៀងជនពិការរួមមានអង្ករ2តោនមី50កេសត្រីខ5កេសផ្អែមនិងប្រៃ50គីឡូក្រាមឆៃពៅផ្អែមនិងប្រៃ50គីឡូក្រាមទឹកស៊ីអ៊ីវ24ដបទឹកត្រី24ដបទឹកសុទ្ធ10កេសទឹកក្រូច10កេសនិងថវិកា10លានរៀលដែលឡែកជូនពីការ102នាក់និងបុគ្គលិក15នាក់ក្នុងម្នាក់ៗទទួលបានមុង1ភួយ1សារុង1ក្រមា1និងថវិកា50000រៀលសមាគមតន្ត្រីសំនៀងជនពិការដែលបង្កើតឡើងនៅឆ្នាំ2013កាកបាទក្រហមកម្ពុជាដែលមានសម្ដេចកតេប្រិតបណ្ឌិតជាប្រធានសម្ដេចតែងតែផ្ដល់ជំនួយឧបត្ថម្ភជាសម្ភារៈស្បៀងអាហារនិងថវិកាចាប់ពីឆ្នាំ2014រហូតមកដល់បច្ចុប្បន្ននេះពិសេសផ្ដល់ថវិកា50000ដុល្លារសម្រាប់ទិញដីធ្វើមណ្ឌលផ្ដល់ថវិកា30000ដុល្លារសម្រាប់ស
sang sang mình đốn ôp thăm rìp ca áp bì bìa chấm nôn pram mùi cú xâm đạch chong đai con cầm lọc cầm mông mùi cú đập liền riêng nâng pram cú tiết mùi cú chấm nôn pi liền riêng rôm tiàng thạ bì ca nâng sự biêng mùi chấm nôn tiết chinh ni tế tiết khăn ông ở các cơm ca nghe cho xâm nay xâm ná xô xúc tốc xâm mạc cùng đón trái xâm liền chôn pi ca ní có bàn bàn tỏ ôp thăm nơi xâm phê rẽ ôp có mùi chấm nôn tiết đai chia đầm đòi ca chạm bạch bằng phót đập bót xâm mạc cùng phong đại.